ជំរាបសួរបងប្អូនថ្ងៃនេះយើងមានជ្រក់ជើងមាន់ក៏ពិតទៅជ្រក់ជើងមាន់វាអត់មានអីបាក់ធ្វើឲ្យតែយកឲ្យតែយើងមានគ្រឿងគ្រប់ទីមួយគឺយើងទិញជើងមាន់កន្លះគីឡូមកយើងយកមកស្រោះស្រោះវាល្មមណាកុំឲ្យឆ្អិនពេកតមកយើងហាន់លក្រៃជាចំណិតប្រឆិតប្រឆិតទៅហើយស្លឹកក្រូចក៏យើងហាន់ដែរហើយម្ដេងម្ដេងក៏យើងហាន់ចំណិតចំណិតដែរហើយមានខ្ទឹមសហើយនិងខ្ទឹមក្រហម ចាជំរាបសួរបងប្អូនថ្ងៃនេះយើងធ្វើជ្រក់ ក្រូច ជើង ឆ្មាក្រូចឆ្មា អឺគ្រឿងបើយើងមាន បើ4 5ចំណិត ជើងមាន់នេះស្រស់ហើយហើយហើយទឹកត្រីយើងហាន់ចំណិតចំណិត ហើយមានជីបន្លា ស ហើយនិងម្ទេស អានេះអឺជីអាណា ពេលយើងបានគ្រឿងគ្រប់អស់ហើយយើង ម្ទេសក្រូច ចាក់វាចូលគ្នាចាក់ចូលគ្នាហើយលាយលាយលាយហើយយើងចាក់ទឹកត្រីទឹកត្រីបុកខ្ញុំមានទឹកត្រីបុកស្រាប់បន្ទាប់មកយើងលាយលាយគ្រឿងហ្នឹងចូលគ្នាទៅយើងយកជើងមាន់ហ្នឹងដាក់សក្រីដាក់គ្រឿងដែលមានទាំងអស់ហ្នឹងដាក់ចូលគ្នាហើយយើងច្របាច់ក្រូចឆ្មាច្របាច់ក្រូចឆ្មាហើយយើងក្លុកក្លុកវាឲ្យយូរណាក្លុកវាឲ្យយូរបានវាចូលជាតិឆ្ងាញ់បន្ទាប់មកយើងភ្លក់មើលរសជាតិដែលល្មមប៉ុណ្ណាយើងថែមថយតាមរសជាតិដែលយើងចូលចិត្តណាហើយបើខ្ញុំខ្ញុំដាក់ទឹកត្រីនឹងហើយខ្ញុំដាក់ក្រូចឆ្មាប៉ុណ្ណឹងសម្រាប់ខ្ញុំគឺឆ្ងាញ់ល្មមហើយសម្រាប់ផ្ទះខ្ញុំខ្ញុំដាក់ម្ទេសតា2 3គ្រាប់ឯងដោយសារអត់សូវមានអ្នកចេះញ៉ាំហឹរបន្ទាប់ពីយើងក្លុកវាហើយយើងយកវាទៅដាក់ក្នុងទូទឹកកកដើម្បីឲ្យវាចូលជាតិយើងទុកក្នុងទូទឹកកករយៈពេលប្រហែលជាកន្លះម៉ោងអីយើងអាចយកមកញ៉ាំបានហើយអញ្ចឹងបើបងប្អូនចូលចិត្តញ៉ាំជ្រក់ជើងមាន់អាចធ្វើតាមរបៀបខ្ញុំធ្វើបានអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំអរគុណច្រើន ដាក់យកដាក់យក ទៅបើđây ស្រុំដៃពាក់ស្រុំដៃទៅ វាសំបាច់ច្បល់ចាប់មកស្រួលទៅនៅជួនមន់ភូមិណាទៅបងអើយវិញវិញចឹង សម្រាប់ការបុកទឹកត្រីយើងបុកតាមការចូលចិត្តរបស់យើងយើងចូលចិត្តបែបណាយើងយកអាទឹកត្រីហ្នឹងមកធ្វើក៏បានហើយយើងបុកថ្មីក៏បានអរគុណច្រើនបងប្អូនទាំងអស់គ្នា